9ចំណុចស្គាល់ព្រះមហាវិមលធម្មសេរីសវណ្ណោប៉ុនសែមព្រះចៅអធិការវត្តរាជបូរព្រះមហាវិមលធម្មសេរីសវណ្ណោប៉ុនសែមប្រសូតនៅថ្ងៃអាទិត្យ5រោចខែមិគសិរឆ្នាំមមីចត្វាស័កពុទ្ធសករាជ2485ត្រូវនៅថ្ងៃទី27ខែធ្នូឆ្នាំ1942ក្នុងត្រកូលអ្នកកសិករនៅភូមិវត្តបោសង្កាត់សៀមរាបស្រុកសៀមរាបខេត្តសៀមរាប1ជាប្រធារៈចាស់វស្សាមួយរូបដែលបួសមួយជីវិតដើម្បីបូជាព្រះពុទ្ធសាសនា2ជាប្រធារៈដែលមានគុណធម៌ខ្ពង់ខ្ពស់ហើយបានសាងប្រយោជន៍ជាច្រើនចំពោះជាតិនិងសាសនា3ជាប្រធារៈដែលមានចំណេះដឹងពហុជំនាញនិងមានទស្សនៈអប់រំជ្រាលជ្រៅ4ការបង្រៀនសិស្សរបស់ព្រះមហាផ្ដោតខ្លាំងលើចំណុចទាំងពីរគឺចំណេះដឹងនិងគុណធម៌5ក្រោមការដឹកនាំនិងគ្រប់គ្រងរបស់ព្រះមហាគឺមានការអនុវត្តវិន័យយ៉ាងតឹងរ៉ឹងនិងប្រកបដោយតម្លាភាពគ្មានការលើកលែងចំពោះអ្នកខុសតែមានការលើកទឹកចិត្តចំពោះអ្នកត្រូវ6ព្រះមហាមានរបៀបរស់នៅប្រចាំថ្ងៃមានសណ្ដាប់ធ្នាប់ល្អមានរបៀបវិន័យរៀបរយនិងមានអនាម័យស្អាតជានិច្ចមិនថាចំពោះតែព្រះកាយទេសូម្បីកុដិនិងវត្តអារាមទាំងមូលក៏ស្អាតដែរ7ជាប្រធារៈដែលហ៊ាននិយាយត្រង់ៗក្នុងការកែលម្អបុគ្គលនិងសង្គមតែប្រកបដោយព្រះទ័យមេត្តា8មិនជាប់ជំពាក់ក្នុងលៀបយួរនិងទូនីតិតែជាប់ជំពាក់ក្នុងការងារជួយប្រទេសជាតិនិងព្រះពុទ្ធសាសនា9សិស្សគុណដែលតស៊ូអត់ធ្មត់សិក្សាក្នុងសំណាក់ព្រះមហាគឺសុទ្ធតែក្លាយជាអ្នកប្រាជ្ញបញ្ញវន្តនិងទទួលបាននូវភាពជោគជ័យក្នុងជីវិតមិនថាចំពោះការងារឬគ្រួសារជាពិសេសក្លាយជាធនធានមនុស្សដ៏ល្អក្នុងសង្គមគ្រប់គ្នា